ទីម៉ូដូចច្រើនជាងកម្ពុជាគាត់ត្រៃទីម៉ូឡេសទីម៉ូឡេសឱកាសរបស់កម្ពុជាតបមួយសិន90ពេញចំនួនប្រយុទ្ធលើហើយ90ពេញរបស់កម្ពុជាមានឱកាសរកក្របាល់ជួយ